្រតដល់គុណខ្មែរកម្ពុជាបាទក៏សូមលំអរកាយគោរពជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមអ្នកអង្ញាលោកអង្ញាបាទលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អានថ្ងៃនេះផងដែរខ្ញុំបាទខាត់ស្តង់ដាកូនអ្នកខាត់ព្រីវែងមានវត្តមានវិលត្រឡប់មកវិញទៀតហើយហើយយើងមានជារឿងរ៉ាវថ្មីតកតនត្រឹងវិស័យកីឡាប្រដាល់គុណខ្មែររបស់យើងនៅដែលហើយការប្រកួតគឺការប្រកួតដណ្ដើមខ្សែក្រវ៉ាត់បាទមួយគ្រឿងរបស់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាតតកហើយខ្សែក្រវ៉ាត់នេះដូចគ្នាគឺមានន័យថាបើបានខ្សែក្រវ៉ាត់នឹងហើយអត់នៅស្ងៀមទេគឺត្រូវប្រកួតការពាររហូតមានន័យថា3ខែវាយម្ដងអីចឹងទៅបើគេត្រូវការពារខ្សែក្រវ៉ាត់នឹងរហូតឲ្យតែឈ្នះតែក្នុងនោះបេក្ខភាព3នាក់ពេញលេញហើយ 100% តែម្ដងគឺបានបង្ហាញជាផ្លូវការមុននឹងចូលទៅសាច់រឿងសូមកុំភ្លេចចុចពាក្យជឿឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដៃប្រិយមិត្តប្រិយមិត្តទាំងអស់គ្នានៅពេលមុននេះមានការបង្ហោះបាទយ៉ាងប្រងព្រឹត្តពីគណៈនៃ Facebook Page TVK Sport បាទក៏បានធ្វើការបង្ហោះហើយបងប្រុសម៉ុលនេះបាទក៏បានធ្វើការបង្ហោះដែរបាទម្ចាស់ខ្សែក្រវ៉ាត់ពិភពលោក WBC នៅក្នុងប្រភេទតំនឹងគីឡូ71នឹងត្រូវចូលរួមប្រកួតប្រជែងដណ្ដើមខ្សែក្រវ៉ាត់បាទគ្រុឌគុណខ្មែរនៅប្រិមត្តបាទខ្សែក្រវ៉ាត់គ្រុឌគុណខ្មែរហើយនៅក្នុងនោះគឺមានកីឡាករកម្ពុជាយើង2រូបចូលរួមប្រកួតប្រជែងដែរបាទក្នុងនោះគឺមានកីឡាករធឿនធីរ៉ានិងកីឡាករឈឿងល្វីបាទមានន័យថាវគ្គដំបូងខ្មែរប៉ាបរទេសទាំង2ឥឡូវបេក្ខភាពបង្ហាញ3ហើយបាទម្ចាស់ខ្សែក្រវ៉ាត់ពិភពលោកបាទ WBC បាទស្បែកសមួយរូបនិងកីឡាករកម្ពុជាយើងបាទ2រូបឥឡូវបង្ហាញឲ្យប្រិយមិត្តណាបាទតដើមខ្សែក្រវ៉ាត់បាទដណ្ដើមខ្សែក្រវ៉ាត់នៅស្ថានីយ៍ទូរទស្សន៍បាទតកណាប្រិយមិត្តណាបាទហើយលក្ខណៈប្រគួតនេះគឺម៉ារ៉ាតុងបាទម៉ារ៉ាតុងដណ្ដើមខ្សែក្រវ៉ាត់តែម្ដងអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតគឺឈឿងល្វីមករយៈពេលចុងក្រោយនេះគឺវិវត្តខ្លួនខ្លាំងណាស់បាទវិវត្តខ្លួនណាបើយើងមើលអំពីការវិវត្តខ្លួនរបស់ឈឿងល្វីបាទគឺខ្លាំងមែនទែនមករយៈពេលចុងក្រោយហ្នឹងវិវត្តខ្លួនមិនចាញ់ធឿនធារ៉ាទេបើយើងមើលអំពីការវិវត្តខ្លួនរបស់គេនាពេលបច្ចុប្បន្ននេះអញ្ចឹងបើតាមការព្យាកររបស់ខ្ញុំកីឡាករមួយរូបទៀតអាចជាជនជាតិថៃឥឡូវហ្នឹងបេក្ខភាពចេញ3រូបហើយបាទចេញ3រូបហើយណាប្រិយមិត្តណាបាទបេក្ខភាពចេញ3រូបហើយអញ្ចឹងធឿនធីរ៉ានឹងត្រូវប្រកួតនៅក្នុងប្រភេទតំនឹងគីឡូ71នៅកាបូលបាទវាយនៅកាបូលប្រិយមិត្តណាបាទខ្ញុំសូមបញ្ជាក់ថ្ងៃគឺការប្រកួតធ្វើឡើងនៅបាទកាបូលរាជធានីភ្នំពេញថ្ងៃទី18ដល់19ខែកុម្ភៈឆ្នាំ2023ណាប្រិមត្តកុំភ្លេចចូលរួមបាទទស្សនានិងគាំទ្រឲ្យបានច្រើនកកអញ្ចឹងកម្មវិធីនេះក៏មិនធម្មតាដែរបាទណាក៏មិនធម្មតាដែរប្រិមត្តណាអញ្ចឹងបងប្អូនបើតាមគំនិតរបស់ខ្ញុំណាខ្ញុំចង់ឲ្យយកលំដាប់ក្រិតកម្ពស់ខ្ពស់តែម្ដងរបស់ថៃយកមកដាក់មួយដែរគំនិតរបស់ខ្ញុំហីបាទជាកំណត់របស់ខ្ញុំតែឥឡូវបង្ហាញបេក្ខភាព3រូបនៅវីដេអូមុនខ្ញុំគាត់តែឃើញការផុសហើយខ្ញុំបានចេញវីដេអូមួយសារហើយខ្ញុំថាអាចជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់វីដេអូមុនណាខ្ញុំបានព្យាករថា 80% អាចជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់
ឥឡូវនេះមិនមែន 80% ទេគឺ 100% តែម្ដងគឺការប្រកួតដណ្ដើមខ្សែក្រវាត់បាទដែលមានកីឡាករកម្ពុជា2រូបនិងកីឡាករបរទេស2រូបតែឥឡូវហ្នឹងគឺបង្ហាញឃើញតែ3រូបទេនៅមួយរូបទៀតបាទហើយមួយរូបទៀតហ្នឹងយើងអត់ទាន់ដឹងថាមកពីខាងណាអីខាងណាទេដល់ប្រហែលមិនណាបាទយើងអត់ទាន់ដឹងថាមកពីខាងណាអីខាងណាទេតែទោះបីយ៉ាងណាខ្ញុំគិតថានឹងយកកីឡាករដែលមានបាទគុណភាពខ្ញុំសង្ឃឹមណាបាទថានឹងយកកីឡាករដែលមានណាគុណភាពយកមកប្រកួតជាមួយនឹងកីឡាករកម្ពុជាបាទពីព្រោះយើងដឹងស្រាប់ថាមួយរយៈពេលចុងក្រោយនេះបាទកីឡាករកម្ពុជារបស់យើងគឺវិវត្តខ្លួនល្អហើយខ្ញុំក៏សង្ឃឹមថាបរទេសនឹងស្គាល់បាទនឹងស្គាល់យើងកាន់តែច្រើនទៅច្រើនទៅតែនៅក្នុងនោះខ្ញុំចង់ឲ្យមានកីឡាករថៃមួយរូបមកចូលរួមប្រកួតដែរបាទចង់ឲ្យលេងមួយឈុតធំណាព្រមបាទចង់ឲ្យមកលេងមួយឈុតធំតែមិនដឹងថាបែកភាពមួយរូបទៀតនឹងជានរណាគេទេយើងមិនទាន់ដឹងទេណាតែឥឡូវនេះយើងដឹងត្រឹមថា3រូបសិនដណ្ដើមខ្សែក្បាត់បាទណាហើយខ្ញុំខ្លាចបំផុតគឺខ្មែរប៉ះខ្មែរវាផ្ដាច់ព្រាត់ឈឺល្វីនឹងធឿនធារាហ្នឹងមកប៉ះគ្នាអាចមានមកខាងខោជាកីឡាករទាំងពីរហ្នឹងប្រភេទកីឡាវាយបដូវាយបដូហើយឈឺល្វីយើងឃើញស្រាប់ហើយថាមករយៈពេលចុងក្រោយបើនិយាយវិកែងកែងឈឺល្វីវិញមិនក្រោមកែងធឿនធារាទេណាប្រេមណាបាទមិនក្រោមផ្លែកែងធឿនធារាទេហើយអ្វីដែលយើងចាប់អារម្មណ៍មួយទៀតបាទអ្វីដែលយើងចាប់អារម្មណ៍មួយទៀតឈឺល្វីមករយៈពេលចុងក្រោយគឺគាត់ចេញអាវុធលឿនទី1ទី2កែងហើយនឹងភាពធន់របស់គាត់ហ្នឹងគឺខុសប្លែកពីមុនឆ្ងាយឈឺល្វីបាទធៀបអ្នកឈឺល្វីចេញតាណាលីរទ្ធីបាទជាមួយអែមលេងលីហ្នឹងកាលមុនបាទណាពួកគាត់ហ្នឹងវាយគីឡូធ្ងន់ហ្មងចេញមកវាយគីឡូធំហ្មងនៅទុនប្រផ្លែកប្រផ្លក់ប្រផ្លែកប្រផ្លក់ឯពីមុនតែឥឡូវវិញមកអែមបាទនៅក្នុងចំណោម3រូបអែមលេងលីបាទឈឺល្វីនិងលីរទ្ធីក្នុងចំណោមហ្នឹងលីរទ្ធីរៀងយ៉ាប់ជាងគេទម្រង់នៃការប្រកួតនាពេលបច្ចុប្បន្នខ្ញុំនិយាយចំចំអញ្ចឹងមកទម្រង់ដែលឡើងជាងគេគឺឈឺល្វីក្នុងចំណោម3រូបដែលចេញមកបាទអាយគេបានថាប្រហាក់ប្រហែលគ្នាណាចេញមកប្រហាក់ប្រហែលគ្នាហ្នឹងឈឺល្វីអាយគេបានថាវិវត្តខ្លួនបានល្អជាងគេក្នុងចំណោមកីឡាករដែលខ្ញុំលើកឡើង3រូបដែលចេញមកដំណាលគ្នាហ្នឹងបាទដំណាលគ្នាហើយខ្ញុំគិតថាបើសិនជាអាចតតកយកអាវតានយកមកដាក់មកអាវតានតមកស្រីគេកំពុងតែប្រកាសចង់ជួបធឿនធារាស្រាប់បាទនៅគេប្រកាសចង់ជួបធឿនធារាស្រាប់អញ្ចឹងគួរតែដាក់មកបាទតន់គេចង់អញ្ចឹងណាហើយម្ចាស់ខ្សែក្រវ៉ាត់ច្រើនទៀតបាទ5ស្ថាប័នរបស់ថៃហ្នឹងប្រកាសចង់ជួបធឿនធារាអញ្ចឹងខ្ញុំគិតថាគួរតែបំពេញបំណងគេទៅបាទគួរតែបំពេញបំណងគេទៅណាបាទគូតាបំពេញបំណងគេទៅបើគេចង់មកវាយធឿនធារាគេចង់ដេញតាត់ធឿនធារាដល់ក្រុងភ្នំពេញទៅហើយគេប្រកាសអញ្ចឹងគូតាដាក់មកមួយរូបទៀតនឹងគឺដឹងអាជនជាតិថៃហើយបាទមួយរូបនេះមកពីអឺរ៉ុបបាទម្ចាស់ខ្សែក្បាត់ពិភពលោក WBC តែមួយរូបទៀតប្រិយមិត្តណាប្រហែលជាជនជាតិថៃបាទ 90% ហើយដែលជាជនជាតិថៃអញ្ចឹងបងប្អូនបាទបែកភាពមួយរូបទៀតហ្នឹងគឺលក្ខទេបាទមិនទាន់បង្ហាញខ្លួនទេហើយឃើញការផុសដែរថាបង្ហាញបែកភាពទី4នឹងធ្វើឲ្យមានការភ្ញាក់ផ្អើលលើជាដើមហ្នឹងយើងមានចាំមើលបន្តទៀតចាំមើលថាតើបែកភាពទី4ហ្នឹងនរណាគេ
បាទដោយបង្ហាញបែកភាព3រូបហើយសត្វតែជើងខ្លាំងអញ្ចឹងនៅមួយរូបទៀតបាទមួយរូបទៀតហ្នឹងមិនដឹងពីណាពីណៃទេយើងមានចាំមើលបាទសង្ឃឹមថាដាក់កីឡាករដែរល្អល្អហើយមានគុណភាពបាទដាក់យកមកបាទសង្ឃឹមថាបែបហ្នឹងទៅចុះហ្នឹងហើយប្រិយមិត្តបាទតេតតងទៅនឹងវីដេអូនេះហើយមួយទៀតខ្ញុំសូមវិភាគកតុយបន្តិចបាទសិនទេបាទសិនជាវគ្គផ្ដាច់ព្រាត់ឧទាហរណ៍ណាវគ្គជុំទី1ខ្មែរប៉ះបរទេសមិនអញ្ចឹងឧទាហរណ៍តែខ្មែរឈ្នះទាំងពីរឲ្យឡើងទៅជួបគ្នាឈឹកលវីនិងធឿនធារ៉ាណាប្រិយមិត្តណាប្រិយមិត្តច្បាស់ជាចង់ដឹងថាតើខ្ញុំយកមួយណាហើយបាទខ្ញុំយកមួយណាហើយអញ្ចឹងប្រិយមិត្តចូលរួមខមមិនណាបើធឿនធារ៉ាប៉ះឈឹកលវីវគ្គផ្ដាច់ព្រាត់តើប្រិយមិត្តយកមួយណាហើយខ្ញុំនឹងចេញវីដេអូវិភាគមួយទៀតនៅខាងអាក្រៅវីដេអូនេះណាបងប្អូនណាឥឡូវចូលរួមខមមិនណាបើវគ្គផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់ធឿនធារ៉ាប៉ះជើងល្វីប្រិយមិត្តយកខាងណាបាទយកខាងណាមើលឃើញទេណាអាវុធជើងល្វីវែងជាងតែធឿនធារ៉ាកំពុងតឡើងជើងល្វីជើងល្វីបើនិយាយផ្លែកែងមិនចាញ់ធឿនធារ៉ាទេចូលរួមខមមិនទាំងអស់គ្នាតាមមើលណាតែខ្ញុំគិតថា 80% ដែលខ្មែរប៉ះខ្មែរវាក់ផ្ដាច់ព្រាត់ដោយសារតែខ្ញុំជឿជាក់លើអាវុធដ៏មុតស្រួចរបស់កីឡាករកម្ពុជាយើងទៅពីររូបជាចុងក្រោយសូមជម្រាបលាប្រដាល់គុនខ្មែរខេមបូឌី